កំឡោះម៉ាក់ព្រីនម្ចាស់បេះដូងរបស់ស្រីស្រស់គីមប៊ីលីពិតជាតារាសម្ដែងជួមុខរបស់ប្រទេសថៃយ៉ាងពិតប្រាកដមែនព្រោះថ្មីដៃសម្ដែងរបស់រូបគេមានការវិវត្តខ្លាំងពីមួយរឿងទៅមួយរឿងចំណែកមុខមាត់វិញកាន់តែសង្ហាឡើងសង្ហាឡើងជាពិសេសក្នុងរឿងបេះដូងស្ទើររហែកលួចស្នេហ៍លោកប្ដីនិងរឿងចុងក្រោយដែលកំពុងដែរបញ្ចាំងលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ3ថៃរៀងរាល់រាត្រីថ្ងៃសុក្រសៅរ៍និងអាទិត្យគឺរឿងបងជាព្រះអាទិត្យរបស់អូនចាប់ដៃគូសម្ដែងដំបូងជាមួយនឹងស្រីស្រស់រាងតូចច្រឡឹងកៅសុផាត់សារ៉ាថ្មីថ្មីនេះមានអ្នកគាំទ្របានសរសេររៀបរាប់ពាក្យពេចន៍ក្នុងចិត្តចំពោះអ្នកកំឡោះម៉ាក់ដែលសម្ដែងបានល្អឥតខ្ចោះរហូតដល់អ្នកទស្សនាចូលទួហើយលោកនឹងមុនស្នេហ៍របស់តួអង្គអាទិត្យគ្រប់គ្រប់គ្នាយ៉ាងណាមិញសំណេរខ្លីតែមានន័យខ្លឹមចេញពីទឹកចិត្តអ្នកគាំទ្រមានសេចក្តីដូចនោះថាមិនខកបំណងពិតមែនចំពោះការសម្ដែងរបស់ម៉ាក់នៅក្នុងរឿងបងជាព្រះអាទិត្យអូនសង្ឃឹមថាប៉ុស្តិ៍លេខ3នឹងឲ្យម៉ាក់បានសម្ដែងជាតួអង្គដែលមានលក្ខណៈចាស់ទុំនិងស្មុគស្មាញជាងនេះដើម្បីឲ្យតារាសម្ដែងរូបនេះអាចបង្ហាញពីទឹកដៃសម្ដែងរបស់គេកាន់តែខ្លាំងជាងនេះបន្តិចសូមបញ្ជាក់ថាម៉ាក់ត្រូវបានអ្នកទស្សនារឿងភាគថ្មីកោតសរសើរចំពោះការសម្ដែងទាំងពេលនៅពេលគេសម្ដែងតួអង្គជានិស្សិតនៅវ័យក្មេងរហូតដល់ពេលរៀនចប់ក្លាយជាម្ចាស់ចំការផ្កាកូឡាបគឺមានលក្ខណៈខុសប្លែកគ្នាគួរឲ្យកោតស្ងប់ស្ងែងបំផុត។